បើសិនជាអស់អំណាចគេនឹងយកគាត់មកកាត់ទោសចឹងបានន័យថាគាត់រែកពន្ធទៅដោយអំពើបាបចឹងបុគ្គលដែលមានបាបកម្មជាប់ខ្លួនដូចយ៉ាងដូចនេះយើងគេហៅបុគ្គលដែលមិនមានតម្លៃក្នុងការគោរពចឹងបុគ្គលដែលគ្មានតម្លៃនៃការគោរពនេះហើយដែលធ្វើឲ្យលោកអនតែនអស់ប្រជាប្រិយភាពមិនហ៊ានការបោះហ៊ានចូលរួមបោះឆ្នោតដោយសេរីតាមទៅយុត្តិធម៌ហើយថ្ងៃនេះគាត់និយាយរឿងប្រជាធិបតេយ្យថ្ងៃនេះខ្ញុំផ្ញើទៅលោកគ្រូស្ដាល់ដែរលោកអនតែនទៀមទាឲ្យគ្រប់ប្រជាធិបតេយ្យខ្ញុំចង់សើចតែណាចឹងឯកសារតែគាត់និយាយថ្ងៃនេះខ្ញុំចង់សើចទៅលោកហ៊ុនសែនថាកុំឲ្យនរណាចង់ផ្លាស់ប្ដូរគាត់ក្រៅពីធ្វើប្រគល់ប្រជែងតាមបែបជាតបតៃខ្ញុំចង់ណាជំរាបលោកគ្រូសាលថាខ្ញុំចង់សើចទៅវិញថ្ងៃហ្នឹងដោយសារបាទកំណើតនៃព្រះពុទ្ធសាសនាផងក៏យើងលើកអាហ្នឹងភ្ជាប់ផ្សារភ្ជាប់ទៅនឹងជាមួយនឹងអំពើបាបរបស់លោកហ៊ុនសែនចឹងបានន័យថាខាងសាសនាក៏មានបាបតែគាត់ប្រព្រឹត្តនៅទៅធ្វើគេហៅថាធ្វើទុកបុកម្នេញទៅលើបុគ្គលចឹងបានន័យគេណែនាំហ៎ការបុគ្គលទីទីបានន័យថាក្រៅពីខ្លួនយើងបើតែយើងមិនឈឺចាប់យើងទៅធ្វើទុកបុកម្នេញគេមានរូបមានកាយដូចយើងដែរបានន័យថាវាឈឺចាប់ដូចគ្នាចឹងកុំទៅប្រព្រឹត្តនៅទៅធ្វើទាំងឡាយណាដែលគេហៅថាបំពេញទៅលើរាងកាយអ្នកដតីបំពេញទៅលើផ្លូវចិត្តរបស់អ្នកដតីបំពេញទៅលើសិទ្ធិរបស់អ្នកដតីដែលមានចែកទៅច្បាប់ទឹកមនុស្សអន្តរជាតិចឹងគេបានចែងរួចថាយើងកុំទៅបំពេញចឹងប្រពុតសាសនាមើលឃើញទេច្បាប់ហិញពុទ្ធសាសនាអត់ចែងខុសគ្នាទេអត់ខុសគ្នាទេចឹងច្បាប់ទឹកមនុស្សគេថាកុំទៅបំពេញសិទ្ធិរបស់អ្នកដតីគេកាលណាបំពេញសិទ្ធិរបស់គេណាញ់ប្រព្រឹត្តនៅទៅមើលខុសច្បាប់ប្រពុតសាសនាក៏បដាមនុស្សដូចគ្នាអ៊ីស្លាមសាសនាក៏ដូចគ្នាមិនអោយទៅរកគួនគេហៅថាបុគ្គលទីតែងក្រៅពីខ្លួនយើងចឹងបាននៅតែរកខ្លួនគេជិះចាប់ប៉ុណ្ណាយើងជិះចាប់ប៉ុណ្ណឹងចឹងគេមិនឲ្យយើងទៅប្រព្រឹត្តអំពើបាបទេបាននៅតែយើងធ្វើប្រព្រឹត្តនៅអំពើមិនល្អទៅដាក់ដល់ទីគឺប្រព្រឹត្តនៅអំពើបាបហើយចឹងបើយើងវិភាគទៅលោកហ៊ុនសែនលោកហ៊ុនម៉ាណែតបាននៅពោពេញទៅដល់គេហៅបុកគេបាបបុគ្គលបុគ្គលដែលមានបាបជាប់ខ្លួនចឹងយើងកុំប្រព្រឹត្តតាមគាត់ហើយក៏យើងកុំទៅទាំងពើទាំងឡាយណាដែលហួសហេតុធ្វើឲ្យគេហៅថាមានការបទុសរាយឬបាត់បង់គុណតម្លៃក្នុងនាមជាជាតិសាសន៍មួយដែលមានគេទទួលស្គាល់នៅក្នុងពិភពលោកចឹងយើងគ្រប់អត់មានតម្លៃហើយក៏ផ្ញើតាមផ្ញើទៅលោកកុំសែនដែរណាបើនិយាយពីប្រជាធិបតេយ្យសូមឲ្យដំណើរការប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវកុំចេះតែយកប្រជាធិបតេយ្យមកបិទមកបាំងហើយទៅធ្វើប្រព្រឹត្តនៅអំពើបាបជាពិសេសគឺការប្រើអំពើហិង្សាទៅលើប្រជាពលរដ្ឋខ្មែរការប្រើប្រាស់អំពើហិង្សាទៅលើភិក្ខុសង្ឃក៏ដោយការរំលោភទៅលើលំនៅឋានមនុស្សផងទាំងពួងបានន័យថាបើលោកហ៊ុនសែនបាត់បង់អំណាចលោកស្ដាយប៉ុណ្ណាអ្នកប្រជាពលរដ្ឋបាត់បង់ទ្រព្យសម្បត្តិក៏របស់លោកក៏លោកស្ដាយប៉ុណ្ណឹងដែរទឹកភ្នែករបស់រាជទឹកភ្នែករបស់មនុស្សផងទាំងពួងដែលរងគ្រោះទៅដោយអំពើបាបរបស់លោកហ៊ុនសែនគឺហេតុរត់ទួទេអញ្ចឹងខ្ញុំស្នើសុំឲ្យបញ្ឈប់ទៅណាដូចតែកៅប្រពុតដាក់ទឿនទៅដល់មនុស្សផងទាំងពួងកុំឲ្យប្រព្រឹត្តនៅអំពើបាបអញ្ចឹងខ្ញុំមិនលោកជ្រៅទេដោយសារខ្ញុំមិនបានចេះសិក្សាផ្នែកធម៌វិន័យនឹងបានជ្រៅជ្រះអញ្ចឹងខ្ញុំមានតែប្រកួតទូទៅឲ្យលោកសពសល់ទៅវិញដើម្បីឲ្យប្រកេនដល់បងគ្រូបន្តទៀតបាទសូមអរគុណបាទសូមអរគុណដល់បងមែនទែនដែលចង់អ្វីដែលបងបានចូលរួមចំណែកក្នុងការលើកជាដែលប្រធានបទដែលតកតងនឹងប្រធានបទហើយផ្សារភ្ជាប់ទៅនឹងរបបដឹកនាំរបស់លោកហ៊ុនសែនបច្ចុប្បន្ននេះយើងដឹងហើយថាបើនិយាយពីធម៌ប្រពុតណាខ្ញុំមិនដឹងថាតកូលហ៊ុននេះមានបាបប៉ុណ្ណាទេប៉ុន្តែបើយើងគិតទៅគឺបាបច្រើនព្រោះកាលណាអាប្រជាពិធនេះមួយកុហកកុហកនឹងគឺបាបបើនិយាយពីធម៌នឹងគេហៅថាបាបនឹងនឹងរក់ប្រមាណជាន់ទេបើព្រះអង្គតេតងនឹងអ្វីដែលលោកហ៊ុនសែនគាត់ដើរភូតភរកុហកគេតាំងពីកាត់ព្រៃឈើតាំងពីបើអស់ព្រៃឈើកាត់តកនោះកុហកតាំងពីហ្នឹងអញ្ចឹងបើនិយាយពីកុហកនឹងរាប់រយលានកុហកហើយអញ្ចឹងបើនិយាយពីបាបកម្មនឹងបើហ៊ុនសែនប្រហែលខ្ញុំគិតថាបើនិយាយពីតាមធម៌ពុទ្ធសាសនាហ៊ុនសែនប្រហែលជាបើគិតពីបាបកម្មនឹងបែអាចចូលរាប់តោនតែមើលអានេះគឺអានេះខ្ញុំគណនិយាយតាផ្សារភ្ជាប់ជាមួយនឹងកថាកុហកណាណាហើយតកតងនឹងអវ័យដែលគាត់រឿងរ៉ាវមួយចំនួនដែលគាត់យករឿងដែលគេហៅថារឿងប្រទេសជាតិណាគាត់យកមកដើម្បីស្រែកជំទាវថាដើម្បីជាតិដើម្បីប្រជាពលរដ្ឋរបស់គាត់ហើយធ្វើដើម្បីអានឹងតាមពិតអ្វីដែលខ្ញុំពិចារណាមើលទៅខ្ញុំគណនាពិចារណាមើលទៅគឺដូចជាដើម្បីតែបញ្ចប់ក្រុមគ្រួសារគាត់បាក់ពួករបស់គាត់ព្រោះដូចថាតកតងនឹងភ្លើងអាគេហៅថាធម្មពលអគិសនីណា
tệ tôn là ca bằng ca là vì đi ở kỳ sản đi dưỡng miên ta nâu khai có con miên bọc quan tật thử xa ách bạc ca bọc phục khá là bọc phục bằng ca đó cho nó là kỳ sản đi bán bắt tay hai đáy bàn chứ mình bọc ca đời sao mình bọc ca nó hay chị ai chào bị bày tự lối vào bày tự lối chẳng mình áo ấy sọc chân thật sai chụp tiêu là tật khoa phương bảo phá phương bảo bảo khoa phương bảo bảo đâm bay ao cầm hôn vô mau đâm bay kết lại sự va ao cầm hôn vô mau đâm bay chạy lui chẳng biết thảo vậy vậy để lỗ con sen quạt phơi cô hôn quạt phơi cứ đâm bay bị dao to luôn bọc quạt quạt mình đại kết bồ rót chìa thông đi bồ ra xa vậy để dưng khơi cả lòng mau đôi chở vậy đừng ao đi chìa quạt lục bằng chích phnom vô ấy vô vô kêu vô ấy từ lũ ao cầm hôn ban chầm nến mà như vậy chọn quả lụa sọt sọt tại một đó vô lôi đã cặp bao bao con tại một đó hay còn chạy hay còn say sẽ ta áp bị vọt nhóm đang thay áp bị vọt ban nay thì mình đang không cả đây lụa ai cầm hơn mình bằng hai bị tung chầm nâu bao rọt này từ tour bán đó nè bài chi prap tha là bay áp bị vọt là bay áp bị vọt tại tệ tôn là cầm la phim trong ca bằng hai chi tức lôi món là bay ban ha chầm nâu ban bằng man nó được ọt đi cái này xong cho luôn vấn đề bọn thầy tẹt tông là ba bậc cam cứ hôn thai từ cổ hôn ít ba mình tơ đi bởi vì bị thua bộ phật sát na bộ việc tẹt tông là có họ bọc bạc bồ rót thua ba bậc chia bồ rót ai bồ rót tức vấn đề cho mô khả năng cứ bảo kết ba ra nè đi chia với để dừng kết tha hôn sai ba lúc cái này xong xu bọn buổi tẹt tông là ta tẹt tông là khai từ bộ phật sát na này để tẹt tông là khai từ prasama samput để lục trung sầm đai tẹt tông nâng cao ôm rum chất tẹt tông nâng cao ôm rum tẹt tông nâng cái hào ta ca tăng chất chia menu là o chia po rót là o chia menu đã miễn sao phải nhẹ chỉ ca nhẹ để vô đăng ông pi cái hào ta che đăng thoát phu ở dương nâng đau tao phải với chỉ miền phải để trâu tay vào sân chỉ ạ vị trí nom ở dương nâng đau là gần là ngùng chắc trong một cái thà ta lô không sai đi quát ban là Phật bát tệ tôn đường tam đi bậc Phật sát na để quát để ban đa kháng để bảo từ cô hồn nương nhưng mà nãy giờ bị từ cô hồn được rồi ta để mình nhẹ nó không lộ hồn sai hồn mà nay được còn hồn mà đi hồn mà đất ấy nương ta không luôn bảo bộ quát từ ngõ nương miền đây là do Phật thoa đã không luôn đấy bảo bây giờ cần đi vậy để quát thôi còn lo mà nó phù cái này Phật thoa cái này quát châu đâu Phật thoa nó về để quạt phơi ấy muốn cứ tranh chia sẻ cam mà phê cứ có tệ tông chuẩn bồi năng ạ cặp kia dài vẫn việc tranh đời thọ việc tranh đời thọ bồ nẹt để phơi thọ nẹt để sắp thọ cái này có cái lấy tức hơi như đằng ảnh đằng thả bàn bồ đây ra sầm đai ạ cặp kia dài kia bị sầm đai dây máu cứ đội ban sắp thọ chẳng tái bờ lực hôn sáng tranh máu đấy pì là bờ đảo tranh máu rất a mừng chê bờ trao cái bình tức bình đấy nhóm của nam đang thao hôn sáng bạn sẽ đập và thua khá hạ rưu dạng ná đó bóng à lâu cũng không trong xong xua bọn ông dạy tôn nâng ta không phụ xa thật hôn nâng đại miên vô và thua đã không khuôn này được tên cả nà bọn xong rất nhiên môn bọn cả nà ô xong chùm răn phô khu xong nó thì hay chùm răn phô nhưng mình sẽ làm nó thì đã hay bọn phôn chân rụng chiết để tạm đàn sẽ đập ANZ TV nâng ngay phô เตะตรงอยู่มวยธรรมะแต่งแต่ลึกลางท่าไอ้หุ่นตะโกนหุ่นนั่นคืออัดแดลกันเซลปรัมดินั่นแบบสนิทกันเซลปรัมคือกวดก็จะสำหรับสัตว์เนาะตีมูตีปีคืออัตินเนียตีเบย์คือกาเมนมันบิดบินเนตโดตีมุซาก็เหาะเนตโดตีสุรานั่นคือแต่ยืมมือเธอสุราปิงมาปฏิฆแมอันนั้นเตียงพรำนั่งไงมุสาเยก็เหาะกีอัตินีลูเลียลูตรวจสมบัติระบบไปเชียชวนพูดก็เหาะกับสำหรับกีเมียนครุบต้องอ๋อธรรมดาเซลพรำนั่นคืออัตโนเตคือดัดติดตีอ๋อไอ้กีปริบทิบบริษัทจียืงปริบทิบตัวนั่งเซลไว้เนาะไปยืงรือซาเซลมันท่าก็หอมท่าปีโคซองไอเต้คือกิปริบทิพโดยบ่โปกาณาบ่กาณาเวดัดมาดองยิงตัวต่อวิ่งคืนอย่างกระมองได้ยิงต่อ
ហ្នឹងហើយគីគីគីហាមថាធ្វើយ៉ាងម៉េចកុំឲ្យវាដាច់ចាយើងរក្សាគឺរក្សាឲ្យវាអត់ឲ្យវាឃើញកំោងទេអត់ឲ្យវាដាច់ទេគឺត្រូវប្រព្រឹត្តបដិបត្តិឲ្យបានខ្ជាប់អញ្ចឹងបើយើងកាប់សម្លាប់គេបើយើងលួចទ្រព្យគេបើយើងទៅឆក់ប្លន់របស់គេបើយើងទៅគេហៅថាប្រព្រឹត្តអំពើអនាចាររបស់អ្នកដតីហើយទៅនិយាយកុហកអ្នកដតីទៅផឹកស្រាឃើញនេះវាខូចវាដាច់អស់ទៅហើយវាអត់មានអីនៅសល់ទេចឹងដូចយោមបានលើកឡើងអញ្ចឹងគឺការបាបកម្មនឹងក្នុងពុទ្ធសាសនានឹងវាមាន3ពោគឺមនោកម្មកាយកម្មមនោកម្មវចីកម្មនឹងកាយកម្មគឺការប្រព្រឹត្តអំពើគេហៅថាអកប្បកិរិយាចេញមកឲ្យយើងដឹងនឹងគឺអានឹងកាយកម្មមនោកម្មគឺចេញមកពីចិត្តវិជ័យកម្មនឹងវិជ័យកម្មចេញមកពីចិត្តមនោកម្មគឺចេញការដែលធ្វើគេហៅថាយើងធ្វើអំពើបាបវាមានបីនឹងទៅជាមួយគ្នាមានកាយកម្មមនោកម្មវិជ័យកម្មនឹងហើយបីនឹងវាទៅព្រមគ្នាបើទៅតែអ្នកណាមួយគឺវាអត់អាចប្រព្រឹត្តអំពើបាបបានទេដូចនៅក្នុងច្បាប់អញ្ចឹងក៏ដែរបើសិនជាយើងគ្រាន់តែគិតហើយយើងអត់បានធ្វើគឺអត់អាទង្វើហ្នឹងគឺអត់ទាន់បានសម្រេចទេអញ្ចឹងវាច្បាប់នៅក្នុងលោកហ្នឹងគឺអញ្ចឹងហើយនៅក្នុងធម៌ក៏អញ្ចឹងដែរបើសិនជាយើងគ្រាន់តែគិតទៅហើយសម័យយើងអត់ទាន់បាននិយាយអត់ទាន់បានធ្វើអាហ្នឹងអត់អាចអត់មានកំហុសទេគឺវាអត់អាចវាមានបើនៅក្នុងធម៌វាអាចថាបង្កកើតនៅអំពើបាបហើយតែអត់ទិនគេហៅថាអត់ទិនបានធ្វើហ្នឹងគឺបាបហ្នឹងវាអត់ទិនមកដល់ទេគឺតែយើងធ្វើហើយអាហ្នឹងបានមកដល់អាហ្នឹងអំពើបាបឯដូចហ៊ុនសែនយើងមើលហើយគាត់ធ្វើដល់ទាំងអស់គឺធ្វើបាបប្រជាជនគឺអាទាំង៣ហ្នឹងគឺកាយកម្មមនោកម្មវចីកម្មហ្នឹងគាត់ធ្វើបានគ្រប់ទាំងអស់អញ្ចឹងបើសិនជាយើងផ្ដល់គេហៅថាផ្ដល់ជាច្បាប់វិញយើងច្បាប់ឧទាហរណ៍ថាបើសិនជាឲ្យប្រជាជនកាត់ទោសគាត់ចឹងឧទាហរណ៍ថាឲ្យប្រជាជនកាត់ទោសគាត់ថាអាត្មាថាជាងចុះនរក100ដងទៅទៀតណោះគឺអាអំពើបាបដែលគាត់ធ្វើហ្នឹងបើសិនឲ្យប្រជាជនកាត់ក្ដីចឹងគាត់ប្រព្រឹត្តធ្វើអំពើអក្រក់នឹងវាខ្លាំងណាស់គឺមិនថាផ្លូវលោកមិនថាផ្លូវធัวខាងពុទ្ធសាសនាទេគឺវាបាបនឹងគឺដូចថាបើសិនជាដាក់វិញណាគឺគ្មានកលែងដាក់ទេគឺវាពេញណែនគឺអស់ហើយអានឹងជារឿងមួយដែលគាត់ប្រព្រឹត្តនៅបច្ចុប្បន្ននឹងតាកតងមួយក្រុមគ្រួសាររបស់គាត់អញ្ចឹងហើយយើងមើលទៅតាកតងមួយការទៅសម្ពោធកលែងផ្សេងផ្សេងគាត់មិនដែលនិយាយរឿងតាកតងថាអូទៅសម្ពោធសាលាគាត់មិនដែលនិយាយរឿងថាអូគុណប្រយោជន៍របស់សាលាដែលធ្វើឲ្យធនធានមនុស្សមានប្រយោជន៍នៃការសិក្សារៀនសូត្រគាត់អត់ដែលនិយាយទេគាត់និយាយតែពីរឿងនយោបាយអញឯងធ្វើបាបអ្នកនេះធ្វើបាបអ្នកនោះហើយអានឹងឲ្យសួរថាក្រិនតែអញ្ចឹងក៏វាប្រព្រឹត្តអំពើបាបទៅហើយបើសិនជាច្បាប់ឬអ្នកប្រជាធិបតេយ្យប្រទេសគេដែលគេគោរពច្បាប់អ្នកឯងនិយាយអញ្ចឹងអ្នកច្បាប់នឹងគេមកស៊ើបអង្កេតហើយតែនិយាយនឹងវាសមទេថ្នាក់ដឹកនាំហើយទីជានាយករដ្ឋមន្ត្រីទៀតផងអញ្ចឹងអានឹងឯងគឺច្បាប់គេត្រូវត្រួតពិនិត្យគេត្រូវមើលហើយបើខុសអាលើងសិលធម៌នឹងគឺវាខុសហូសគេថារោគកលែងដាក់ដូចថ្មលើកឡើងគឺរោគកលែងដាក់វាអត់បានទៀតអានឹងឯងគឺអំពើដែលគាត់ធ្វើមកលើប្រជារាស្ត្រខ្មែរសប្តាហ៍ថ្ងៃហ្នឹងគឺវាពេញគេហៅថាវាមិននឹងបាបនឹងវានរកនឹងគឺគ្មានកលែងដាក់ទេដឹងយកទៅដាក់កលែងណាទេអាហ្នឹងគឺវាហូសវាហូសគេហៅថាហូសពេកណាវាអំពើដែលគាត់ប្រព្រឹត្តហើយគាត់នៅមានជីវិតរស់នៅគាត់ប្រព្រឹត្តប៉ុណ្ណឹងហើយ
បងប្អូនកូនចៅរបស់គាត់ក៏អញ្ចឹងដែរធ្វើតាមតែគ្នាអញ្ចឹងឯងដូចតែគ្នានេះគឺថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ទៅដូចអាហ្នឹងគឺការប្រព្រឹត្តអំពើបាបផ្សេងផ្សេងហ្នឹងគឺធ្វើឲ្យប្រជារាស្ត្រខ្មែរហ្នឹងរងគ្រោះហើយដូចញោមមានស្ទើរបានលើកឡើងអញ្ចឹងពូគឺការប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងហ្នឹងធ្វើឲ្យគេហៅថាធ្វើឲ្យយើងចង់រស់ដូចតែគេដែរបើសិនតែគេយើងទៅប្រព្រឹត្តធ្វើដាក់ខ្លួនអ្នកដទៃហ្នឹងគឺហើយបើខ្លួនអ្នកដទៃគេចង់រស់ដូចយើងដែរគេចង់មានសេចក្តីសុខគេចង់មានសុភមង្គលហើយចង់មានគេហៅថាមានបានដូចតែយើងដែរហេតុអីបានយើងមកធ្វើបាបគេអញ្ចឹងអានឹងក្នុងពុទ្ធសាសនាថាបើសិនយើងធ្វើអញ្ចឹងយើងបៀនអ្នកដទៃយើងទៅប្រព្រឹត្តលោភបំពានបើសិនជាខាងផ្លូវលោកគេថាយើងទៅលោភសិទ្ធិគេអានឹងឃើញទេវានៅក្នុងពុទ្ធសាសនាក៏និយាយត្រូវហើយនៅក្នុងច្បាប់ក៏និយាយត្រូវអញ្ចឹងតកូលហ៊ុនសែនគឺលោភបំពានលើមិនថាខាងសាសនាផងហើយខាងផ្លូវលោកផងនោះគឺគាត់អត់ដែលគ្រប់ច្បាប់ទេអានឹងឯងគឺដែលប្រជាជនខ្មែរយើងរងគ្រោះដោយសារតែការគ្រប់គ្រងរបស់គាត់នឹងគឺដោយគាត់អត់បានយកធัวដាក់នៅក្នុងខ្លួនរបស់គាត់គាត់មិនមែនកាន់អត់មានអាត្មាថាមើលទៅគឺគាត់មិនកាន់សាសនាណាក៏ដោយដោយលោកដោយញោមមានចិត្តបានលើកឡើងអញ្ចឹងគឺគ្រប់សាសនានឹងគឺគេឲ្យមនុស្សនឹងប្រព្រឹត្តបដិបត្តិនៅអំពើល្អតែឃើញគាត់ប្រព្រឹត្តអំពើល្អមកពីកន្លែងណាប្រឡោះណាដែលថាគាត់ប្រព្រឹត្តអំពើល្អនោះឃើញតែធ្វើបាបប្រជាជនទៅរៀងរាល់ថ្ងៃមិនបោកបញ្ឆោតអានិកផ្សេងប្រើឲ្យបោកបញ្ឆោតប្រជាជនដើម្បីយកលុយមកបម្រើការឲ្យក្រុមគ្រួសាររបស់គាត់ហើយមានអានិកទៅគំរាមកំហែងប្រជាជននឹងអត់ឲ្យប្រឆាំងតវ៉ាអត់ឲ្យប្តឹងទៅណាទេខ្លាចពិភពលោកគេបានដឹងគាត់អត់ដឹងថាពិភពលោកនឹងគេដឹងមុនដែលប្រជាជននឹងមកនិយាយតាមសង្គមអនឡាញទេគេដឹងគេគ្រាន់តែការគ្រប់គ្រងរបស់គាត់នឹងតែមកអាណត្តិនោះគេដឹងហើយថាតើគាត់ប្រព្រឹត្តអំពើអាក្រក់ផ្សេងផ្សេងគ្រប់សពបែបយ៉ាងដែលគាត់ធ្វើមកដល់សពថ្ងៃហ្នឹងបើសិនតែគាត់ប្រព្រឹត្តពើល្អបានល្អគឺមានការផ្លាស់ប្ដូរហើយវាមានគេហៅថាការរីកចម្រើននៅក្នុងសង្គមរបស់យើងនឹងមានការអភិវឌ្ឍហើយមានគុណធម៌សីលធម៌គ្រប់មនុស្សទាំងអស់ដែលនៅការគ្រប់គ្រងរបស់គាត់នឹងវាមានគេហៅថាការគ្រប់គ្រងល្អយោធម៌ប្រពុតមកទៅបដិបត្តិទៅចូលយើងដឹងស្រាប់ហើយគឺហាមសម្លាប់សត្វហាមនិយាយកុហកហាមលួចទ្រព្យគេហាមប្រព្រឹត្តខុសអ្នកដទៃប្រពន្ធកូនអ្នកដទៃហាមនិយាយកុហកហាមផឹកស្រាអីផ្សេងផ្សេងហ្នឹងអាហ្នឹងគឺជាអំពើអវ៉ាសែអំពើអបាយមុខដែលធ្វើឲ្យខ្លួនយើងអត់រីកចម្រើនអ្នកដទៃក៏អត់រីកចម្រើនផងដែរអាហ្នឹងឯងគឺប្រពុតជាម្ចាស់របស់យើងហ្នឹងគឺឲ្យកុហកវិជារិះអ្នកដែលកាន់ពុទ្ធសាសនានឹងឲ្យប្រព្រឹត្តបាត់នៅសែល5ពូនឹងហើយនៅសែល5ហ្នឹងគឺបើសិនយើងមានសែល5ហ្នឹងគឺយើងប្រព្រឹត្តបដិបត្តិយើងគ្រប់គ្រងមនុស្សបានល្អហើយអញ្ចឹងមើលទៅឋានៈដឹកនាំរបស់យើងសពថ្ងៃអត់អញ្ចឹងទេអត់មានទេគឺអាត្មាបើតាមអាត្មាយល់ថាគឺអត់មានកាន់សាសនាណាទាំងអស់បានតែគាត់ហ៊ានធ្វើរំលោភបំពានគ្រប់សពបែបយ៉ាងដែលធ្វើឲ្យវិជារិះរងទុកហើយមកធ្វើការណាត់ស្រុកនៅប្រទេសគេហើយស្ថានទូតនៅប្រទេសនីមួយៗហ្នឹងគឺអត់រងខុសរត់ត្រូវឲ្យប្រជាពលរដ្ឋខ្លួនឯងមានតែធ្វើបាបត្រៀមកំហែងប្រជាពលរដ្ឋទៀតអាហ្នឹងឯងជាការរងគ្រោះតគ្នាពូសូមចំណានពូនេះគណៈសូមអរគុណព្រះអង្គដែលបានលើកពីចំណុចមួយចំនួនដែលលោកហ៊ុនសែនឬក៏របបដឹកនាំរបស់លោកហ៊ុនសែនតកូលហ្នឹងគាត់បានធ្វើហើយបើនិយាយពីធរដូចខ្ញុំកណាបានលើកឡើងបើនិយាយពីអាតកតងព្រះអង្គមានសន្តិការមួយតកតងនៅអាការដែលទៅស្រឡាញ់ប្រពន្ធគេនោះដូចមានរឿងហ៊ុនសែនក៏មានរឿងដែរតកតងនឹងអាពិសិដ្ឋពីលកាតកតងនឹងអីអឺចូលហើយទាំងអស់ប្រហែលចំណុចហ្នឹងគឺអត់មានខុសទេ
បើនិយាយចំការបៀតបៀនអ្នកតន្ត្រីតាក់ទងជាមួយនឹងគេហៅថាធ្វើបាបពលរដ្ឋហ្នឹងគឺបើនិយាយពីបាបកម្មហ្នឹងគឺមានពិតតែម្ដងប៉ុន្តែហេតុអីបានជាលោកហ៊ុនសែនគាត់មិនស្ដាប់ធម៌ហើយឥឡូវឲ្យគាត់ចូលវត្តគាត់អត់ហ៊ានចូលទេណាប្រពន្ធគាត់សង់ចេតិយឲ្យណាស្អាតណាស់នៅខាងវត្តនៅជើងឯកអីវត្តអីវត្តខាងវត្តអីគេវត្តចំពោះចំពោះក្អែកហ្នឹងណាចំពោះក្អែកហ្នឹងណាហ្នឹងឯងពួកវត្តចំពោះក្អែកវត្តចំពោះក្អែកហ្នឹងឯងហើយសង់ហ្នឹងមាននៅពួកខ្លាចទេណាស្លាប់ទៅហើយនៅតែគេរបៀបថានៅតែគេនៅតែមានកម្មមានពៀននៅតែគេស្អប់ទេណាធ្នោណាដូចអាជេអញ្ចឹងណាពួកអ្នកដែលស្នំឯកទៅជូអាច់